ចិត្តនេះគឺកីឡាករម៉ាត់បន្លកបាទត្រូវជួបជាមួយនឹងកីឡាករច័ន្ទនិវ័នក្រាដែលកីឡាករពុតប្រហោះបាទត្រូវធ្វើការប្រកួតជាមួយនឹងកីឡាករមឿងសារីស្មារតីសៅអាទិត្យបាទមិនមែនពុនខ្វះប៉ះជាមួយនឹងសុកសៅទេបាទចំណែកឯការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិគឺក្មួយប្រុសបង្កើតរបស់កីឡាករកម្ពុជាល្បីគឺកីឡាករបឺតខំនោះគឺកីឡាករបឺតសង្ឃឹមនឹងត្រូវជួបជាមួយនឹងអ្នកប្រដាល់មកពីប្រទេសថៃគឺអាវុធលេខបាទមិនដឹងថាបឺតសង្ឃឹមគាត់ជាក្មួយប្រុសរបស់បឺតខំបាទព្រោះតកូលបឺតគឺយើងដឹងហើយក៏បានសួរព័ត៌មានពីគាត់មិនចឹងមិនមែនដោយសារតកូលបឺតចឹងទៅស្មានយកទេមែនទេមិនមែនស្មានទេគឺយើងសួរពីព័ត៌មានរបស់គាត់ជាក់លាក់តែម្ដងបាទចំណែកឯគូទី4គឺប៊ុនគុនធាទប់ជាមួយនឹងកីឡាករខេមច័ន្ទមកពីតបពីសេះឆាត់យង911បាទនឹងការប្រកួតមិត្តភាពអន្តរជាតិចុងក្រោយគឺខ្លាចាស់មកពីខេត្តកោះកុងផុនផាណាជួបជាមួយនឹងកីឡាករអូរ៉ូណូប៉យុទ្ធភូមិបាទអូរ៉ូណូនឹងមានច្រើនមានតាំងពីអូរ៉ូណូនេះថៃឯឡើយបាទអូរ៉ូណូនេះគឺអូរ៉ូណូថៃទេហើយគាត់អត់ធ្លាប់មកប្រកួតនៅស្រុកខ្មែរយើងទេបាទអូរ៉ូណូឡើយអូរ៉ូណូចម្ប៉ាសាក់បាទអូរ៉ូណូចម្ប៉ាសាក់បាទហើយសម្រាប់ការប្រកួតនេះផងដែរបាទក៏បានទទួលការឧបត្ថម្ភដោយជាពិសេសបាទគឺស្រាសាច់ដុំពិសេសតែម្ដងបាទស្រាសាច់ដុំពិសេសបាទគឺជាស្រាដែលមានឈ្មោះល្បីល្បាញតាំងតែពីទសវត្សរ៍ទី60មកបាទបានផ្សំឡើងពីថ្នាំបុរាណចិនជាង60មុខដែលមានគុណភាពខ្ពស់និងតម្លៃថ្លៃបាទជាពិសេសគឺយិនសិនស្នែងទុនពោះវែកទឹកឃ្មុំយក្សបាទហើយនឹងមានច្រើនតទៀតតែយើងគាត់រៀបរាប់នៅសមាសធាតុសំខាន់បាទសារសាច់ដុំមានអត្ថប្រយោជន៍បាទជួយសម្រួលធ្វើឲ្យឈាមដើរស្រួលបាទពិសាច្រើនគឺមិនឈឺក្បាលទេបាទបើកម្លាំងបើកលៀនមកធ្វើឲ្យគេលក់ស្រួលជំនួយសុខភាពឲ្យស្រស់ថ្លាគ្មានជាងវ័យហើយពិសេសទៀតបើសិនជាលាយជាមួយនឹងទឹកដូងបាទរសជាតិគឺកាន់តែប្រសើរបាទសារសាច់ដុំពិសេសគេដំណើរនៃរសជាតិបាទពីកម្មវិធីសហការឧបត្ថម្ភដោយ Hyundai Extia បាទជាប្រេងម៉ាស៊ីនដែលផលិតចេញពីបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសកូរ៉េបាទមួយនឹង Hyundai Extia ប្រេងម៉ាស៊ីនយានយន្តរបស់លោកអ្នកបាននៅតែថ្មីជានិច្ចជាមួយការការពារភាពសក្តិរិលនៃគ្រឿងម៉ាស៊ីនយានយន្តបាទប្រេងរបស់ Hyundai Extia បាទលំដាប់ពិភពលោកតែម្ដងបាទហើយក៏សូមអរគុណផងដែរនៅអ្នកសហការឧបត្ថម្ភជាបន្តបាទគឺភេសជ្ជៈបើកម្លាំង Champion បាទ Champion គឺជាភេសជ្ជៈបើកម្លាំងជំរើសទី1របស់លោកអ្នកដែលសម្បូរទៅដោយវីតាមីន B6 B12 ជំនួយខួរក្បាលនិងការចងចាំបានល្អបាទពិសា Champion មានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់បាទដូចជាម៉ូតូ Pulsar 200គ្រឿងសាច់ប្រាក់សុទ្ធនិងភេសជ្ជៈបើកម្លាំង Champion ជាច្រើនសន្ធឹកសន្ធាប់ទៀតបាទភេសជ្ជៈបើកម្លាំង Champion បាទធម្មពលដ៏អស្ចារ្យបាទអរគុណផងដែរដល់ខោត្រណប់បរោះពិតបាទខោត្រណប់បរោះពិតបាទផលិតចេញពីក្រណាត់បាទគូតុងបាទ 90% តែបាទលោកម៉ៃឈីដូចប្រើដែរណាបាទប្រើដែរបាទងាយស្រួលស្លៀកបាទយឺតស្វិតល្អមិនរមួលនិងមានផាសុកភាពបាទបរោះពិតពោពេញដោយភាពជឿជាក់លុយសង្ហាបាទខោត្រណប់បរោះពិតបាទជាចុងក្រោយក៏សូមអរគុណដល់ក្រុមហ៊ុនហួតជាបាទអតិថិជនមានបំណងទិញសម្ភារៈសំណង់សូមគិតដល់ក្រុមហ៊ុនហួតជាមុនគេបាទព្រោះក្រុមហ៊ុនមានសម្ភារៈសំណង់ជាច្រើនមុខដែលនាំចូលពីបរទេសផ្ទាល់មានដូចជាក្បឿងការ៉ូសម្ភារៈបន្ទប់ទឹកម្សៅបៀកថ្នាំលាបនិងគ្រឿងសារឹមជាច្រើនប្រភេទទៀតផងបាទដើម្បីមិនខាត់ពេលវេលាយូរបាទគូទី1របស់យើងណាគេទៅលោកម៉ៃជាតិបាទគូទី1គឺម៉ាត់បន្លកជួបជាមួយនឹងកីឡាករច័ន្ទនិវ័នបាទទៅទស្សនាលើសង្វៀនដូចតទៅបាទបាទសូមស្វាគមន៍សម្រាប់ការប្រកួតកម្ពុជាបណ្ដាលប្រកួតខ្មែរអន្តរជាតិសិស្សដុំមកឈានចូលដល់ការប្រកួតគូទី1មុននឹងធ្វើការប្រកួតក៏សូមជម្រាបជូនពីជីវប្រវត្តិគូពិសេសទី1បង្គោលក្រហមម៉ាត់បន្លកអាយុ22ឆ្នាំកម្ពស់ 1m70 ទម្ងន់54គីឡូក្រាមធ្លាប់ប្រកួតបានចំនួន3ដងមកឈ្នះ2ចាញ់ម្ដងនិងធ្លាប់ផ្ដួលដោយគូតស៊ូឲ្យសន្លប់2ដងបាទឈ្នះ2ប្រកួតរបស់គាត់គឺផ្ដួលដោយគូតស៊ូសន្លប់តែម្ដងមកក្លឹបបដាល់មរតកយុទ្ធគុណខ្មែរបាទស្រុកកំណើតភូមិស្វាយមាសឃុំវិហារសួរស្រុកសាច់កណ្ដាលខេត្តកណ្ដាលក្រុមហាត់គឺលោកម៉ាត់សរ៉ន
ប្រកួតចុងក្រោយឈ្នះកីឡាករឈឿតវាសនានៅក្នុងទឹកទី1ចំណាយបង្គោលខៀវបាទច័ន្ទនិវ័នបាទអាយុ20ឆ្នាំកម្ពស់ 1.60 ម៉ែត្របាទទម្ងន់54គីឡូក្រាមដូចគ្នាបាត់ពិសោធន៍ថ្មីបាទមកពីក្លឹបបដាល់តាព្រំមានជ័យបាទស្រុកកំណើតភូមិស្រែវាលឃុំស្រែវាលស្រុកបាទបលាំងខេត្តកំពង់ធំគ្រូខេត្តលោកទេសសុគ្រីបាទម៉ាត់បន្លកបាត់ពិសោធន៍បាទ4ដងឈ្នះ2ដងគាត់ផ្ដួលគូគាត់សន្លប់តែបង្គោលខៀវបាទគឺថ្មីចាស់ចាប់ចាក់របស់កីឡាករនីវ័នបាទឈ្មោះគាត់បាទច័ន្ទនីវ័នបង្គោលខៀវហើយបង្គោលក្រហមម៉ាត់បន្លកលូធាក់របស់បន្លកបាទជាកូនសិស្សរបស់លោកគ្រូម៉ាត់សរនបាទក្នុងក្លឹបមរតកយុទ្ធគុណខ្មែរបង្គោលក្រហមហើយបង្គោលខៀវកូនសិស្សរបស់លោកគ្រូមេសុគ្រីក្នុងក្លឹបតាព្រំមានជ័យហើយញ៉ាកដាបញ្ជាការប្រកួតគឺលោកមនសុខុនបាទទាត់ស្ដាំដោវវាយកែងរបស់បន្លកទាត់ស្ដាំរបស់បន្លកតាមលូតចូលវាយកែងឆ្វេងរបស់បន្លកទាស់មុខរបស់បន្លកចាក់ជង្គង់ឆ្វេងស្ដាំរបស់បន្លកទាស់មុខរឹបកចាក់ជង្គង់កែងរបស់នីវ័នទាញកករបស់បន្លកបាទមើលទៅស្ថានភាពបែបមិនសូវស្រួលហើយបាទណាម៉ាត់បន្លកមានព្រៀបកម្លាំងជាងបន្តិចហើយយ៉ាងណាបើច័ន្ទនិវ័នក៏មិនធម្មតាដែរមើលថាគាត់រកការបង្ហាត់គាត់ណែនល្អណាស់ចាប់អោបបង្កោងខ្លួនចាក់ចកេះអោបចកេះមួយរឹបកកធ្វើអីក៏អត់កើតលោកយ៉ាងណាញែកម៉ាត់បន្លកគោលក្រហមបាទច័ន្ទនិវ័នគោលខៀវបន្លកទាត់ឆ្វេងធាក់របស់បន្លកតែនិវ័នក៏សងមួយដូចគ្នាទាត់របស់និវ័នក៏សងឆ្វេងរបស់បន្លកមកវិញទាស់មុខចាក់ជាប់តោងខ្សែសង្វៀនលោកយ៉ាងកដាញែកមកកណ្ដាលលោកគ្រូស្រាសេចដុំតាំងចំហទាត់ស្ដាំរបស់និវ័នតាមតិចអង្គលចូលលូតវាច់កែងឆ្វេងរបស់បន្លករឹបផ្ដួលរបស់បន្លកអង្គលចូលសម្លឹងតៃមុខយកមួយតាំងចង្វាក់ភ្លេងទាត់ជើងក្រោមរបស់ច័ន្ទនិវ័នឈ្មោះគាត់ព្រោះមែនច័ន្ទនិវ័នទាត់ជើងក្រោម2ជើងល្អណាស់3ជើងមួយទៀតដកជើងលោតចូលធាក់របស់បន្លកកែងជួយបន្លករុញផ្ដួលរបស់បាទនិវ័នជើងក្រោមរបស់និវ័នបាទផ្ទះជើងឡើងទាត់ទៀតមកជើងដូរគ្នាអត់អីដូចគ្នាទាត់កាត់ស្ដាំរបស់និវ័នបន្លកឆក់កែងឆ្វេងធាក់ស្ដាំរបស់បន្លកតាមតិចចប់ទឹកទី1សម្រាប់មួយកម្លាំងពឹងរលៀនធ្វើឲ្យគេងលក់ស្រួលជំនួយសុខភាពឲ្យស្រស់ស្រាយក្មេងជាងវ័យជាពិសេសបើវិសាលីជាមួយទឹកដូងគេដំណើររសជាតិអរគុណដល់ដៃគូសហការឧបត្ថម្ភកម្មវិធីអរគុណដល់ហ៊ីយន្តហវិទ្យាអរគុណដល់ភេសជ្ជៈបកម្លាំងឆេមពៀនអរគុណដល់ខោតំណប្រពិតអរគុណដល់ក្រុមហ៊ុនហួតជាបាទមានបំណងចង់ទិញសម្ភារៈសំណង់សូមគិតដល់ក្រុមហ៊ុនហួតជាមុនគេបាទព្រោះក្រុមហ៊ុនមានសម្ភារៈសំណង់ជាច្រើនមកនាំចូលបរទេសផ្ទាល់បាទឲ្យមានគ្រឿងក្បឿងការ៉ូសម្ភារៈបន្ទប់ទឹកនិងម្សៅបៀកថ្នាំលាបនិងគ្រឿងហារឹមជាច្រើនប្រភេទបាទហើយថ្ងៃនេះផងដែរក្រុមហ៊ុនហួតជាមានចែករង្វាន់មានរថយន្តមានម៉ូតូទូរទស្សន៍ផងដែរទស្សនកម្មប្រកួតទាំងអស់គ្នាបាទគង់តាមអត់តាមទេបាទសម្រាប់បាទបន្លកគាត់ការប្រកួតពេញទៅដោយគេហៅថាសិលធម៌មិនជឿឱកាសកែងឆ្វេងរបស់បន្លកគាត់ក៏ចាក់ជង្គង់ស្ដាំបន្លកទាញផ្ដួលបោកផ្ដួលលោកយ៉ាងកដាអន្តរកម្មថាហាមឲ្យបន្លកដួលហើយថែមទៅលើជឿឱកាសបាទបន្លកថាគាត់អត់ថែមទេបាទទស្សនកម្មប្រកួតជាបន្តទៀតទាត់ឆ្វេងលូតចូលកាត់មកវិញរបស់បាទច័ន្ទនិវ័នក៏មានក្រុមគ្រួសារគាត់មកច្រើនជើងក្រោមរបស់និវ័នបាទបន្លងហ៊ានតែញយដងអាចគ្រោះថ្នាក់ធាក់លូតចូល
và đi quan thằng lại nó hiện là đấy cụ mình ấy đi làm để tay lột chỗ đúng không bên lỗ bàn lột chỗ ta ọt với cá trọt thuê làm đồ này chạm áo có rập có thuê có lên cá rồi nhà ta nhẹ vàผมสอนบอลครูมัดร้อนเมนปีนี้ว่าเมนมัดวันหน้านังมัดวันโลกปีนี้ตั้งแต่อัดครั้งหน้าเมื่อการประกวดประกวดชนะหรือมวยอย่างนั้นแต่ใบประกวดชนะปีใจแต่มวยดิแต่กระก็คนสอนบอลครูเป็นสกรีเป็นครั้งชนะแต่มวยนี่คือทำไมจะจังกุ้งระบาดเป็นโลกจันนีวอนว่าชื่อกล่าวยังไม่ป้าประดับกาเปียประดับบ่าลงอย่างกระดาษสำรวจเราบันทึกไอ้เด้ไอ้ประกวดเจียวต่อติดบ้านสำลังจอดช่วยอย่างบอกมันล็อกซอสตามมันบอกนิวอนตัวสตามมันบอกนิวอนเชื่องกล่าวมันบอกนิวอนเมื่อตื่นมันล็อกทมเชียวมันได้ตายอย่างนักการประกวดคือกะโลมันเอาเลิกคว้างในกีฬาได้คือรถสำรองไปหาบุญสำรองมันเอาหาบุญวันนี้คว้างกะโลไอ้ใบบานแต่เนี่ยเลิกกะโลสำรองเมาเนี่ยตอดช่วยอย่างนี้นะบอกเป็นโลกปรองตอดซอนะบอกนิวอนเอาไว้โลดโจดาวสตามนะบอกนิวอนโลดโจนะบอกเป็นโลกก็กอรูไก่แต่ก่อนเพื่อไอ้มันครั้งจอบตัดตีปีสำราญมาเพลซันวอนเราจะชนะโดยเชียร์รถยนต์มาดูไงนี่เรามาติดหนังเพื่อการจับวอนรถยนต์บางคนเอาไอ้หนังโตของดาวตรีให้หนังตู้ป่ะจะชนะวอนหนึ่งของได้ตุสนาการกูเป็นเซตีมวยตึกตีใบบาร์เวียงบางคนพร้อมมัดเป็นล็อกบางคนเคี้ยวบ่จันนิวอนดาวสตามระบอกนิวอนตรงเทียนตามมวยเทียนแต่ออดเดเลือกชื่อสตามตื้อแต่ออดตื้อนะมาตรอมไปเช้าล็อกถอยตัวสนามมันบอลนิวอนตัวจึงกล่าวเป็นล็อกไปไกลมวยที่ระบอบเป็นล็อกแต่มันเมียนเป็นสารพิษแต่เลยนิวอนนี่นิวอนก็ก้อนเจกาเบียก้อนไรตัวจึงกล่าวบอลนิวอนจมโหตั้งรบจมโหเรียงล้วนเนี่ยโครงการเพื่อตาสนามทศล็อกถอยมันไต่กับทศดึงนี้ตัวสนามล้อหน้าระบอลนิวอนตัวช่วยระบอบเป็นล็อกเทียสนามระบอบเป็นล็อกเทียระบอบบันดีวอนโจจับไปจนกุ้งระบอกเป็นล็อกตาองศาต่างเวียนโลกอย่างกระดาเงี้ยมากันดาแต่ใบมีสรู้ของการประกวดซาไม่ตามตนาเดโชกระดาลูกโกสระเป็นน้องจับรุนจะดูระบอกบ้ามันเป็นโลกแต่ก็มันเชียร์ออกกางไทยไม่ได้มัดเป็นโลกโอจันบอลกลุ่มมัดสรอหนึ่งน้องคลับบรรดาบอลดาวยันบุญทำไมแต่งเซทำไมแต่งครูทำไมแต่งคลับแต่ครูวันพลอดวงหักจะหายหรือวันพลอดวงหักเราจะพ้นหักตึงประเทศเซเทียนอย่างนั้นวันเดิมแต่ไม่ออกกะคลับบอลดาวยันบุญทำไมลูกครูเป็นสตรีวัดดูนะฮะกลุ่มชนเยอะสกอร์แล้วลูกครูเป็นสตรีvà chỉ cừu ta bằng nhom đá cừu bao lông ta là vòn hỏi chỉ cừu ta bằng nhom việt lập cốt tập trung miền chơi mình sẽ khăng lên lục nô sôi ra sang bên lươn và chỉ ra đầu tiên và cái nó bỏ phân lông lô châu thẻ nó bỏ phân lông sầm lăng tây mốc tuột chơi đấy còn là ám ấy và đi vòn khơi thôi mà tạo nó bỏ đi vòn là ón nèแต่สนามทางที่แต่ออกหรือชิลงนาโจตามบอกจงกุ้งมวยจงกุ้งหลอนนะนะบอกเป็นโลกป่ะบ้ามวยจงกุ้งปิ้งเพื่อลงอย่างน่ารวบไปเลยนิวอนบุญปรำมวยปรำปีปรำใบปรำบุญดับบัตรเลยหายบ้ามัดเป็นโลกมาดูเรากำลังก็มาจันมีวอนมวยจงกุ้งมาใส่สารต้องตีตุ้ยได้หนุ่ยมารวมทงบ้ารวมโลลำเลือกต่ำจ้าป้องปาเจียสเลวหายไปเอาออกปลอกเปียกเกลือดอกโตเมื่อไปช่วยเชื่อ
តាមញូហ៊ីបហបអូនទាំងប្រសពធ្វើកងីងើត្រលែងលើកដៃឡើងលើបងឈរមើលឡើងចំហមាត់ចាក់ក្បាច់ចែកជោគឡើងស្ទាត់បងចង់តែខាត់ភ្លេងកុំឲ្យចប់កំពុងតែឈរយល់សពថាបានអូនធ្វើជាគូសង្សារខ្ញុំនេះចិត្តឈួតហើយណាស្រមៃខ្ញុំម្នាក់ឯងដូចឡប់ នេះដាល់ស្ដាំហើយថតក្រោយបន្តិចរបស់នីវ័នដល់ចូលដល់30ទៅអត់ត្រូវប្លុកចូលជ្រូងនេះកន្លែងនេះអាមេប្រុងដើរហើយតែជ្រូងប៉មួយជង្គង់ស្ដាំពេញល្អណាស់បាទពេញពោះរបស់បាទច័ន្ទនីវ័នធ្វើច័ន្ទនីវ័នលោកយ៉ាងណារាប់ដល់10ក៏មិនអាចងើបាទបង្គោលក្រហមបាទម៉ាត់បន្លកបាទទទួលបានជ័យជំនះលើកីឡាករបង្គោលខៀវដោយដួលឲ្យកីឡាករបង្គោលខៀវបាទច័ន្ទនីវ័នឲ្យសម្លាប់ក្នុងទឹកទី3